ជំរាបសួរបងម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងថតប្លុកថ្ងៃដំបូងទៅទាំងក្លែកក្លាងើបពីដេកបបួលគ្នាទៅតឹងតែងចាហ្នឹងហើយទៅទាញម៉ូតូឡើងដល់ពាក់កណ្ដាលផ្លូវបាត់ចេះមើលមើលលេងលេងបងប្អូនឥឡូវដល់មុខតំបន់រោងចក្រខ្ញុំធ្វើការហើយដល់នេះទៀតហើយបងប្អូនពាក់កណ្ដាលផ្លូវបាត់ហើយហ្នឹងចេះដល់កន្លែងបាត់ហើយចេះជិះតាមបងគាត់ប្រាប់ទីតាំងចេះទៅតាមគាត់លេងលេងឥឡូវដល់ហើយបងប្អូនហើយទៅចេះទៅព្រាវកណ្ដាលថ្ងៃចេះម៉ោង2អូដល់ណាហើយទេវែងវាន់វិលមកខ្លួនឯងថតខ្លួនឯងវិលមកខ្លួនឯងបងប្អូនមើលអ្នកដើររើចាំមើលរើបានប៉ុន្មានអូយល្អណាស់បងប្អូនកឆែតអូបាន2ហ៎បងប្អូនអឺបានមកកធុនបាត់ដល់ផ្ទះវិញបាត់បងប្អូនខ្ញុំបានថតទេបងប្អូនដោយសារតែឥឡូវខ្ញុំទឹកចំតងរើសអត់ហ៊ានចុះឡើងឆ្លើងឥឡូវបានមកហ្នឹងដល់ផ្ទះហើយ